តោះបងបងអរគ្នាថ្ងៃនេះនាងខ្ញុំនឹងនាំបងបងអរគ្នាចាទៅមើលនៅខាងក្នុងវិឡា A របស់យើងណាបងបងចាសម្រាប់វិឡា A របស់យើងនេះដែរចាគឺផ្ទៃដីធំចាសំណង់ក៏មាំចាធំទលាយសម្រាប់សាច់ផ្ទះណាបងបងហើយសំណង់យើងរៀបជាឥដ្ឋ20បងបងហើយភ្ញៀវយើងនៅ80%ហើយបងប្អូនអំពូមីងចាសម្រាប់បងប្អូនអំពូមីងចាដែលមានតម្រូវការវេលាតូលចាមិនថាផ្ទះសង់រួច100%ឬក៏ផ្ទះចាកំពុងបុកគ្រឹះសង់ទេបងបង ចាអាចអញ្ជើញមកមើលបានជាមួយនឹងវេលាតូលរបស់យើងបងបងចាសម្រាប់គម្រោងវេលាតូលរបស់យើងគឺយើងមាន2ម៉ូតផ្ទះវេលាចាយើងមានទៅលើម៉ូត B ចាហើយជាមួយនឹងម៉ូត A ចាម៉ូតនេះខ្ញុំកំពុងតែធ្វើការ live នេះគឺជាម៉ូត A បងបងចាហើយតែនេះយើងមានរៀបមួយចាហៀងជាសួនណាបងបងចាតែជាក់ស្ដែងភ្ញៀវគាត់សុំរៀបអឺអឺកាឡាទាំងអស់ចារៀបម៉ាបទាំងអស់ហាកន្លែងនេះកន្លែងដាក់អីវ៉ាន់ណាបងបងសម្រាប់ឯចំណតឡានវិញគឺចតឡានបានទៅដល់2គ្រឿងមុខក្រោយបងបងចាមើលទៅសំណង់រឹងមាំខ្លាំងមែនតើបងបងចាតសធំធំណាបងបងនេះហើយសម្រាប់អេនេះយើងចូលទ្វារចំហៀងណាបងប្អូនអំពូមីងចាសម្រាប់យើងចូលមកដល់កន្លែងទទួលភ្ញៀវនេះបងបងចាគឺយើងមានប្អួចចាពលឺចេញចូលគ្រប់គ្រាន់ខ្លាំងមែនតើហើយកន្លែងទទួលភ្ញៀវរបស់យើងនេះគឺធំទលាយស្អាតខ្លាំងមែនតើបងប្អូនអំពូមីងមានកម្មវិធីចាមុំមុំអីចាអាចរៀបនៅខាងក្រោមនេះអាចបាន20 30នាក់ណាបងបងចាគឺស្អាតខ្លាំងមែនតើបងបងអើយចាសម្រាប់ឯចង្ក្រានបាយរបស់យើងវិញគឺយើងមានចាមីនីបាយើងចាក់បែប4ឆុងចាមីនីបាបងបងចាហើយនៅកន្លែងចក្រានបាយនេះយើងមានព្រីទូតាំងចាឈើចក្រមលើក្រោមណាបងបងហើយបន្ទប់ទឹកបន្ទប់ដាក់អីវ៉ាន់នៅកន្លែងចក្រានបាយនឹងឯងចាសម្រាប់យើងកលេចមកមើលខាងក្រោយផ្ទះរបស់យើងវិញគឺយើងបានដីសល់ចាចំនួន2ម៉ែត្រផ្ទះនេះចាហើយឥឡូវហ្នឹងយើងមកដល់ជាន់លើហើយបងប្អូនអំពូមីងចាជាន់លើនេះគឺមាន3បន្ទប់គេង3បន្ទប់ទឹកមួយកន្លែងទទួលភ្ញៀវចាឥឡូវហ្នឹងយើងចាប់ផ្ដើមចូលទៅបន្ទប់សមាជិកគ្រួសារទី1ចាបងបងបន្ទប់កូនពៅចាហើយបន្ទប់ទឹកគឺយើងសិតតែមានខណ្ឌកញ្ចក់អញ្ចឹងណាបងបងចាបន្ទប់កូនពៅចាវាមិនធំអីណាស់ណាពេកទេវាល្មមកេងម្នាក់ម្នាក់ឯងមានបន្ទប់ទឹកនៅក្នុងនឹងហើយស្រាប់ស្រាប់ណាបងបងឥឡូវហ្នឹងយើងចូលទៅដល់ចាបន្ទប់ចាសមាជិកគ្រួសារទី2ចាបន្ទប់កូនបងរៀងធំជាងចាបន្ទប់កូនពៅហើយក៏មានបន្ទប់ទឹកនៅក្នុងនឹងរួចជាស្រេចផងដែរហើយបន្ទប់ទឹកនីមួយនីមួយចាគ្រប់បន្ទប់ទឹកទាំងអស់យើងសិតតែមានខណ្ឌកញ្ចក់រវាងសាមជាមួយនឹងស្ងួតណាបងបងឥឡូវនេះយើងចូលមកដល់បន្ទប់ចាមេគ្រួសាររបស់យើងផងដែរចាហើយក៏មានបន្ទប់ទឹកនៅក្នុងនឹងដែរបងបងឃើញជាក់ស្ដែងចាហើយយើងក៏មានថែមជូនជាម៉ាស៊ីនទឹកក្តៅទឹកត្រជាក់ចានិយាយទៅសម្ភារៈក្នុងផ្ទះយើងមានថែមជូន7មុខបងបងហើយសម្រាប់កន្លែងនេះដែរគឺកន្លែងទទួលភ្ញៀវមួយទៀតបងប្អូនអំពូមីងចាគឺកន្លែងលើនេះបាន3បន្ទប់គេង3បន្ទប់ទឹកកន្លែងទទួលភ្ញៀវមួយហើយសម្រាប់កន្លែងទទួលភ្ញៀវនេះបើសិនជាបងបងទិញផ្ទះបុកគ្រឹះអត់ចង់បានកន្លែងទទួលភ្ញៀវអីអាចទម្លាយធ្វើជាបន្ទប់គ្រួសារធំក៏បានដែរហើយយើងមានភ្ជាប់ជាមួយវេរ៉ង់ដាចេញមកមុខ3ម៉ែត្រគុណនឹង5ម៉ែត្រធំទលាយខ្លាំងមែនតែនសម្រាប់អ្នកដែលទិញបុកគ្រឹះចាបងបងអត់ហ៊ានតម្លាក់លុយច្រើនអាចតម្លាក់ត្រឹមតែ5%នៃតម្លៃផ្ទះស្មើ4000ជាងឬក៏5000ជាងកុងត្រា6ខែផ្ទះរួចចាំមកបងផ្ដាច់ក៏បានដែរចា។